គោរពព្រះធម៌សត្តហានោអរហត្តាំងធម្មំនិព្វានបត្តយាសុសោសង្ឃលៈបតេបញ្ញំអបមត្តោវិចក្ខណោអ្នកដែលជឿធម៌ព្រះអរហន្តហើយធម៌នាំដល់ត្រើយគឺព្រះនិព្វានទាំងមិនប្រមាទឲ្យខាតសិលទានធ្វើអ្វីក៏មានការពិចារណាជាអ្នកស្ដាប់ធម៌គោរពដោយល្អមិនធ្វើមាត់កមិនពោលចរចាមិនធ្វើរំខានពេលស្ដាប់ទេសនាតែងបានបញ្ញាភ្លឺថ្លាដោយពិតសូមពុទ្ធបរិស័ទអ្នកស្កាន់រោគធម៌ប្រុងស្ដាប់ដោយល្អយកជាគំនិតទុកជាមេរៀនសម្រ